កម្លាំងកងរាជវរហ័តនៅខេត្តកំពង់ចាមបានបង្ក្រាបគ្រឿងញៀន2ករណីនៅស្រុកចំនួន3ផ្សេងគ្នាខកខ្លួនជនសង្ស័យ9នាក់និងដកហូតបាំងកំភ្លើងអាការមួយដើមថ្នាំញៀនមួយចំនួនកម្លាំងកងរាជវរហ័តខេត្តកំពង់ចាមដឹកនាំបញ្ជាផ្ទាល់ដោយឧត្តមសេត្រីសោសាវឿនមេបញ្ជាការកងរាជវរហ័តខេត្តបានបើកប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀន2ករណីនៅក្នុងស្រុកកងមាសស្រុកចំការលើនិងស្រុកព្រៃឈរដោយខកខ្លួនបានជនសង្ស័យសរុប9នាក់និងថ្នាំញៀនមួយចំនួនឧត្តមសេត្រីសោមសាវឿននៅព្រឹកថ្ងៃទី25ខែតុលា2017បញ្ជាក់ថាប្រតិបត្តិការជាបន្តបន្ទាប់នេះគឺធ្វើឡើងក្រោមអនុវត្តបទបញ្ជាផ្ទាល់របស់នាយឧត្តមសេនីយ៍សាសខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងរាជវរហ័តនៅផ្ទៃប្រទេសនិងលោកគូចម្រើនអភិបាលខេត្តនិងជាប្រធានគណៈបញ្ជាការឯកភាពខេត្តកំពង់ចាមដែលជានិច្ចការគឺបានដាក់បទបញ្ជាឲ្យកម្លាំងសមត្ថកិច្ចបង្ក្រាបបទល្មើសក្នុងមូលដ្ឋានរបស់ខ្លួនឲ្យបានល្អនិងទប់ស្កាត់បទល្មើសទាំងអស់បតាមអដមសនីមេវិជការប្រតិបត្តិការបង្ក្រាបលើកទី1នៅចំណុចក្នុងភូមិពីងឃុំនៅក្នុងឃុំព្រែកក្របៅស្រុកកងមាសខកខ្លួនបានជន់សរសៃ4នាក់ដកហូតបានម្សៅក្រាមសថ្លា4កញ្ចប់និងទូរស័ព្ទដៃ4គ្រឿងដែលប្រតិបត្តិការលើកទី2បង្ក្រាបនៅក្នុងស្រុកចំការលើនៅបន្តទៅក្នុងស្រុកព្រៃឈរខកខ្លួនជន់សរសៃ5នាក់និងដកហូតបានម្សៅក្រាមសថ្លាចំនួន2កញ្ចប់ទូរស័ព្ទដៃ2គ្រឿងដាវចំនួន2ដើមអាវុធម៉ាក AK47 កាត់ស្វាយកាត់កណ្ដងមួយដើមនិងសម្រាក់មួយចំនួនទៀត។